ទស្សនវិជ្ជាជាទីស្នេហាកម្មវិធីព័ត៌មានថ្ងៃនេះរួមមានដំណឹងជាអាចទីក្រុងហៃផុងអនុវត្តវិធានការបន្ទាន់អំពីបង្ការទប់ស្កាត់អាសន្នជំងឺយកចេញកាត់ទោសករណីធ្វើឲ្យឆ្លងអាសន្នជំងឺកូវីដ-19 មាន 43 ខេត្តក្រុងចាប់ផ្ដើមឲ្យសិស្សចូលរៀនមកវិញច្បាប់សមុទ្រគឺដើម្បីរក្សាបរណភាពដែនសមុទ្រទស្សនវិជ្ជាជាទីមេត្រីតាំងពីម៉ោង 18 ថ្ងៃទី 22 កុម្ភៈទីក្រុងហៃផុងបានចេញសារាចរអនុវត្តគម្រិតសង្គមរហូតដល់ពេលមានសេចក្តីជូនដំណឹងថ្មី ក្រោយពីរកឃើញបីករណីវិជ្ជមានក្នុងសហគមន៍នៅភូមិលុយដងឃុំខ្វាងដងស្រុកធឿងងៀងផ្ដាំពីនោះប្រជាជនគ្រប់រូបកាត់បន្ថយជីងពីផ្ទះក្រន្តែជីងពីផ្ទះនៅពេលដែលមានការងារពិតជាចាំបាច់កុំជិញក្រៅផ្ទះក្រោយពីម៉ោង 22រៀងរាល់ថ្ងៃពេលជិញពីផ្ទះប្រជាជនត្រូវតែពាក់ម៉ាស់រក្សាគម្លាតពីគ្នាតិចបំផុត 2 ម៉ែត្រមិនជប់ជុំគ្នាលើសពីដប់នាក់នៅទីសាធារណៈ បដាគុំសង្កាត់ទីរំស្រុករៀបចំចែកបានអយប្រឡរត់ចេញពីផ្ទះដើម្បីទិញស្បៀងអាហារនិងសម្ភារៈចាំបាច់ផ្អាកបណ្ដាសកម្មភាពបន្ទានលេងកំសាន្តធ្វើអាជីវកម្មទេសចររមណីយដ្ឋានសន្តាគារភូមិភាគទាំងឡាយប្រញាប់បំរុងថែមមិនដល់ដាក់នៅដល់លេខប្រមូលផ្ដុំកាលពីថ្ងៃទី 22កុម្ភៈប្រធានគណៈកម្មាធិការប្រជាជនទីក្រុងហៃផុងទើបតែសំណុំពរឲ្យសេបអង្កេតគេលានឧបដ្ឋវិជ្ជមានកូវីដ-19 រួមនឹងអ្នករួមអាជីពម្នាក់ទៀតដែលមានសញ្ញាបំពានក្នុងការបង្កើតទប់ស្កាត់អាសន្នជំងឺឆ្លងតាមការរុករកដំបូងបានកំណត់ថាគិលានុពដ្ឋរូបនេះបានវិលទៅស្រុកកំណើតនៅស្រុកកំយ៉ាងខេត្តហៃយើងតាំងពីថ្ងៃទី 3 កុម្ភៈបន្ទាប់ពីត្រឡប់មកទីក្រុងហៃផុងវិញប៉ុន្តែមិនប្រកាសសុខាភិបាលនគរបាលខេត្តហៃយើងក៏បានចេញសេចក្តីសម្រេចចិត្តបន្ទាទោសប្រមទ័នពីបទធ្វើឲ្យរាលដាលអាសន្នជំងឺឆ្លងគ្រោះថ្នាក់ឲ្យមនុស្ស ពាក់ព័ន្ធដល់អ្នកជំងឺលេខ2278ស្នាក់នៅអនុសង្កាត់14ឃុំហៃតឹងទីក្រុងហៃយើងមនុស្សនៅថ្ងៃទី16កុម្ភៈទីក្រុងហៃយើងរកឃើញមួយក្រុមមានបួនករណីជ្រាបជំងឺក្នុងមួយគ្រួសារនេះជាកញ្ចប់ជំងឺដែលមានប្រភពអាសន្នរោគស្មុគស្មាញស្មានថាត្រូវបាត់បានប្រភពចម្លងទៅហើយប៉ុន្តែឆ្លងតាមការរុករកដានកំណត់បានថាអ្នកជំងឺ2278 ជាអ្នកដំបូងក្នុងគ្រួសារកើតកូវីដ-19 ដោយសារមិនស្មោះត្រង់ក្នុងការប្រកាសសុខាភិបាលទើបចម្លងឲ្យ3អ្នកទៀតកំហុសបានវាតម្លៃថាធ្ងន់ធ្ងរធ្វើឲ្យទីក្រុងហៃយើងធ្លាក់ក្នុងនិន្នាការខ្លាចជាសម្បុកជំងឺស្មុគស្មាញប្រជុំនឹងស្ថានភាពមានអាសន្នជំងឺវិជ្ជមានដោយវីរុសសាកូវី 2ប៉ុន្តែមនុស្សមានទៅពិនិត្យជំងឺផ្លូវដកដង្ហើម 2 ដងដែលមូលដ្ឋានសុខាភិបាលរកមិនឃើញ តែពេលថ្មីៗនេះក្រសួងសុខាភិបាលបានដាក់ចេញសំណុំពរចាំបាច់នៅក្នុងសម័យប្រជុំបន្តផ្ទាល់ជាមួយ65ខេត្តក្រុងនោះគឺសម្ដៅឲ្យបើកប្រព័ន្ធប្រកាសអាសន្នអំពីរលាកផ្លូវដកដង្ហើមព្រមព្រំគ្នានិងការអនុវត្តលក្ខណៈវិនិច្ឆ័យស្វត្ថិភាពនៅតាមមូលដ្ឋានសុខាភិបាលទាំងឡាយប្រព័ន្ធនេះពីមុនបានអនុវត្តតាមរយៈកម្មវិធីបង្កើនការខ្លាមើលអាការៈគ្រឿងផ្ដាសាយ ELE រលាកផ្លូវដកដង្ហើមធ្ងន់ SARE រលាកស្ទួតធ្ងន់ដែលសង្ស័យថាដោយសារវីរុសបង្កឡើងហើយបច្ចុប្បន្នជាកម្មវិធីជំរើសរកឃើញបែងប្រភេទជំងឺរលាកផ្លូវដកដង្ហើមបន្ទាន់ការបើកប្រព័ន្ធនេះមិនត្រឹមតែនៅតាមខេត្តដែលមានករណីជ្រាបប៉ុណ្ណោះទេតែប្រកាសអាសន្ននៅតាមភូមិភាគទាំងអស់លើទូទាំងប្រទេសទៀតផងក្រោយមួយរយៈពេលឲ្យសិស្សរៀនបន្តផ្ទាល់តាមរយៈបណ្ដាញ ដើម្បីបង្ការអាសន្នជំងឺកូវីដ-19 ពេលនេះមាន43ខេត្តក្រុងបានឲ្យសិស្សចូលរៀនវិញហើយពេលចូលរៀនវិញបង្ខំសិស្សទាំងអស់ត្រូវតែអនុវត្តល្អបណ្ដាវិធានការបង្ការទប់ស្កាត់អាសន្នជំងឺកូវីដ-19 តាមសេចក្តីកំណត់សាលារៀនទាំងឡាយត្រៀមបំរុងរាល់លក្ខណៈទទួលសិស្សចូលរៀនវិញដូចជាធ្វើអនាម័យបន្ទប់រៀនបាញ់ថ្នាំរងាប់មេរោគនិងវាស់កម្ដៅរាងកាយជាដើម បង្កើនវិធានការធានាសុវត្ថិភាពម្ហូបអាហារចំពោះបណ្ដាមូលដ្ឋានអប់រំដែលមានរៀបចំពេលបាយសម្រាប់សិស្សពាក់កណ្ដាលអន្តេវាសិក
អនុវត្តតាមស្តាលិខិតប្រាំយ៉ាងនិងបណ្ដាវិធានការបង្ការទប់ស្កាត់អាសន្នជំងឺធានាសុវត្ថិភាពឲ្យគ្រូបង្រៀននិងសិស្សសាលាថ្ងៃទី22កុម្ភៈសិស្សគ្រប់កម្រិតសិក្សានៅលើភូមិសាស្ត្រខេត្តត្រវិញចាប់ផ្ដើមចូលរៀនវិញហើយដើម្បីធានាឲ្យប្អូនៗចូលរៀនវិញបានសុវត្ថិភាពក្នុងពេលអាសន្នជំងឺកូវីដ-19កំពុងមានភាពស្មុគស្មាញមានសាលារៀនជាច្រើនបានត្រៀមបំរុងបង្ការអាសន្នជំងឺ ខ្ញុំឃើញស្ងប់ចិត្តណាស់ពេលដែលមិត្តទាំងអស់អ្នកណាក៏អនុវត្តល្អការរងាប់មេរោគក្នុងបន្ទប់រៀនខ្ញុំឃើញស្ងប់ចិត្តណាស់ពេលដែលមិត្តទាំងអស់អ្នកណាក៏អនុវត្តល្អគ្រូបង្រៀនខិតខំអស់ពីចិត្តពេលចូលក្នុងថ្នាក់អ្នកណាក៏ប្រាក់ម៉ាស់អ្នកណាក៏បានបោះកំដៅរាងកាយខ្ញុំឃើញស្ងប់ចិត្តគ្មានករណីត្រូវកើតជំងឺដើម្បីសិស្សចូលរៀនវិញដោយសុវត្ថិភាពគណៈចាំងវ៉ាក់សាលាបានធ្វើការពិនិត្យមកវិញចំព
ដែលគ្រូបង្រៀននិងសិស្សតែងដើរចុះឡើងសម្ភារៈនិងឧបករណ៍សំខាន់ៗក្នុងបន្ទប់ស្តុកខាភិបាលរបស់សាលាក៏បានបំរុងគ្រប់សពដែរដើម្បីឆ្លើយតបពេលមានតម្រូវការមិនពេលបុណ្យនិងក្នុងថ្ងៃបុណ្យចូលឆ្នាំ ជាយ៉ាងឡាដំណើរយ៉ាងមិនពេលបុណ្យនិងក្នុងថ្ងៃបុណ្យចូលឆ្នាំវៀតណាមបានផ្សព្វផ្សាយឲ្យបងប្អូនអំពីភាពស្មុគស្មាញរបស់អាសន្នជំងឺហេតុនេះសិស្សសាលាទាំងអស់ក៏ដូចជាគ្រូបង្រៀនមានស្មារតីភ្ញាក់រលឹកខ្ពស់ក្នុងការអនុវត្តបង្ការទប់ស្កាត់អាសន្នជំងឺនិយាយរួមក្នុងពេលព្រឹកនេះបងប្អូនអនុវត្តល្អការងារបង្ការទប់ស្កាត់អាសន្នជំងឺមានស្មារតីល្អដើម្បីត្រៀមបំរុងឲ្យមុំរៀនអឹមឆ្នាំ ដើម្បីអនុវត្តល្អការងារបង្ការទប់ស្កាត់អាសន្នជំងឺកូវីដ-19ឲ្យសិស្សពេលចូលរៀនវិញគណៈចាំងវាងវិទ្យាល័យជំនាញងឿងធៀងថាន់ទីក្រុងត្រវិញបានចង្អុលការអរិការអំពីចំនួនសិស្សនិងសុខភាពរបស់សិស្សជារៀងរាល់ថ្ងៃហើយក្នុងថ្ងៃចូលរៀនវិញដំបូងនេះនៅតែរក្សាបានសេរីភាពអំពីចំនួនសិស្សគ្មានករណីណាមានសញ្ញាសុខភាពមិនធម្មតាឡើយ ចាប់ពីកណ្ដាលខែមីនាខាងមុខនេះអ្នកដែលប្រឡងបើកបោះជាប់ហើយមានតម្រូវការទទួលបានបើកបោះនៅផ្ទះគឺនឹងបានឆ្លើយតបសេវានេះបានអនុវត្តទាំងចំពោះបានបើកបោះម៉ូតូផងនិងបានបើកឡានផងនោះគឺជាការអនុវត្តតាមខ៍ទី5ក្នុងមាត្រាទី2នៃសារាចរណែនាំលេខ01របស់ក្រសួងគមនាគមន៍ដឹកជញ្ជូនសារាចរណ៍ទាំងនេះមានសុពលភាពចាប់ពីថ្ងៃទី15មីនាឆ្នាំ2026 ជាស្ដែងក្នុងរង្វង់3ថ្ងៃចាប់ពីថ្ងៃបញ្ចប់ការប្រឡងបើកបងប្រជាជនដែលមានតម្រូវការទទួលបានបើកបងនៅផ្ទះអាចចូលឈ្មោះតាមរយៈប្រព័ន្ធសេវារដ្ឋបន្តផ្ទាល់ទៅអគ្គស្នងការផ្លូវកូវីដ-19ឬមន្ទីរគមនាគមន៍ដឹកជញ្ជូនសេចក្តីកំណត់ថ្មីនេះបានវាតម្លៃថានឹងមានប្រយោជន៍ច្រើនឲ្យប្រជាជនពិសេសគឺរួមចំណែកបង្ការទប់ស្កាត់អាសន្នជំងឺកូវីដដែលកំពុងមានភាពស្មុគស្មាញដោយសពថ្ងៃនេះ ក្រោយពីឈប់សម្រាកក្នុងថ្ងៃបុណ្យចូលឆ្នាំវៀតណាមកប៉ាល់រាប់រយគ្រឿងរបស់នៃសត្វកកនៅទីរួមស្រុកវ៉ាំឡាំងស្រុកកកកងដុងខេត្តទៀងយ៉ាងកំពុងសកម្មត្រៀមបំរុងឲ្យជើងចេញទៅទៀងយកដើមឆ្នាំបងប្អូននៃសត្វកកទីនេះតែងយល់ថាច្បាប់សមុទ្រមិនក្រាន់តែដើម្បីសេដ្ឋកិច្ចប៉ុណ្ណោះទេនៅថែមទាំងដើម្បីរក្សាបូរណភាពដែនសមុទ្ររបស់មាតុប្រទេសទៀតផង ក្នុងបណ្ដាថ្ងៃក្រោយបុណ្យចូលឆ្នាំវៀតណាមលោកត្រឹងវឹងឡេម្ចាស់កប៉ាល់ដេសាត្រីប្រកបប្របអូស្ត្រីក្នុងសមុទ្រកំពុងសកម្មត្រៀមបំរុងគ្រប់ចំនួនស្បៀងសម្ភារៈចាំបាច់ទឹកកកប្រេងសម្រាប់ឲ្យជើងចេញទៅទាញយកអអនឡាញដែលជិតបីខែទើបវិលចូលច្រាំងវិញមិនដល់ឡៃតែលោកឡៃទេនៃសត្វកកទាំងអស់នៅទីនេះអ្នកណាក៏តែងតែយល់បន្ទុកគ្រប់ខ្លួនក្នុងការច្បាមសមុទ្រដែរ
Bong Paon Jeung prakop robor samot nih tang pi mun mok. Ele nih jeung chbam samot dambei ka pien mitaphum robas jeung cheing teu samot trek tae chbam samot che robor dae don tae jeung tuk mok tang pi mun mok. Tun tum nung bongkoh lakkhana ngai sruol oy bada kapal nesat cheing teu tieng yok dam chnam. Kong sat ka pien prabden khe tieng yang nung bada sthaban samatthakech ko padanya chompuh kapal na dae mun thinea krup sap ampi baep bot nung sekdey kamnot savatthipiep robas kapal nesat. Nhưng ở bậc cao làm mới đâm nơi cá tiền dọc lên sập mốt cứ mình ao chen từ tiền dọc lời về cho cho sập mốt ngày bận cho chấm cầm bông phải trái ban chuẩn đâm nâng chỉ chân lên đâm bay sập sai ประชังการตีนยกขดฉบับมันดีกาหนึ่งมันตามสเต็กได้กำหนดอีอุยต้นตึมหนึ่งนุกกำปองพายกบันจะเป็นดึกสำนำเรื่องต่างหลายผ่องได้ดำไปบังพะโอนเมียนกรบสำนำหลีกขัดไปจังเตอร์ตีนยกเพื่อการเป็นดึกบรรดาประเภทอุปกรณ์สังกุลสวิงอาหารอุปกรณ์ในสัตว์ปรอมแตงกระดมลึกอ้อยบังพะโอนฉับกระดับปอดเมียนดอกโดเป็นเมียนอปัตเตเฮดเกิดเลิงจมพวงบัดเชียวไม้ตรีไตสหการขณีดำไปสเวงกรุสังกุลขนมสับหมดบรรดากระเป๋าตีนยกทั้งไงจังก็เตรียมบำรุงอ้อยเจิ้งเจิ้งตือตีนยกอยู่ทั้งไงใดมันกระต่ายเจิ้งตือดาวสังคมธาตีนยกบันเจริญขนมทั้งไงดำชนะปนโนเตในสัตตกอตีรมสตรอกบำแรงสตรอกกอกรมดมนึกเทมเต้งนำยกกระไดโมตนาเพียบนึกบรรทุกกาเปียสัตอัฐปตายเพียบสมดก็รับมีตะพงเตียดพองมันบัดเจิ้งตือเวียสไรกระต่ายเมียนตุระซับเฉลวีมวยเครื่องกาสิกอไอ้คลอมเมอร์เบียสไนร์บอกล้วนดังจำนวนมุมเมตประมาณดังตึกยอลสำหรับเจ็ดสตรอยสตรอปหรือเตะอันวัดบรรดาดำนาสไรเป็นจิกุจีบวนจุดโซนโจลขนมกาผลัดกะสิกัมในวีเรียบตันดีกุหลงกลมปงไตช่วยกัดบรรทอยดำไลผลัดกะสิพอลอาศัยกัดบรรทอยบานกำลังบุรกรรมประสมใจบานประจำไหนปรุงแต่งบังการบานตันดพอลก็โดยเจียกุนดเพียบกะสิพอลปัจจุบันภูมิเพียจิจรันกลมปงไตจำร้อยปีซอตมรงแตงนี้ให้จมเฮียนดับบงสำหรับบ้านรัตพอลกูอ้อยก็สมควรนี่เกี่ยวกับดังส่งตึกเฉลวีทเวสตากรรมเพียบโดยธรรมปลประอาทิตย์หนึ่งอปกรณ์บ่งตึกสไปประวัติวิสไรเตอร์มาโรจัดสับไหตาบ้านแบงเจ๊เจดับบอนได้ปีเนียเรียงเราทั้งไอ้กาเซกอร์กรอนตายเมื่อกำบิทีเลือตุรซับเมื่อกำรัดตึกอย่างน้าสมริจัดบ่งโจลหรือบ่งโหดเจ๋งกรอนตายใจปนนอกรอบกรองอาสันจมงือมีดำหนักคลาเมลมมีเฉลวิกดสำกอลนึ่งประมีนโดยสบายประปอดไว้ที่หายท้องมาตื้อติ้วเลยกำเบี้ยมึกกระปีประปอนไตรสับสตงกำรตึกประปอนคลาเมลดังเกิลมมีทนาดคือคลาเมลบาดดังเกิลมมีทนาดหายดังบานตึกชั้นมมีพลายลมเนื้อมกปิตินะหายดังบานสัตว์เมียประยอกสัตว์จังไรยังนะเวียนึงจุดดำหนึ่งมอกตุรสับประปายเยิงดับเบิ้ลมีมีกสิกอดังบานจำนวนดังเกย์มมีดยังนะเจริญกำรัตนะดับเบิ้ลคลาเมอร์วินิชัยในเลือดวิสไรหรือบางเยื่อได้ย้ำซักได้ชื่อลิ้นจนกระดมรวงของมันได้พุ่งสุดอปกรณ์สไลต์เฉลี่ยวิประปรับไปจากกบิจีอีโอเตบูนจอยสนกบานประปรับเจตูเตอร์ผ่องใดดับประบุนมุกงีบานเป็นโจตึกนองตุรสัตเฉลี่ยวิมวยเครื่องยังงี้สูรประสมใจจัดสปรัมพิโรยปรับจำนายนักจำกาในแต่งบังก้นตินับพอลก็นับเพียบกาเซพอลเตียดพองมุกเงียทำไมมวยจำนวนโดยจี้ประมีนกำระตึกกำระไพรกำปุ้งแต่บ้านบำเป็นแถมกรุบกรองบ้านมาไพบุญเลิมมาไพบุญมองธรรมดาแต่งใจจะปรำดับเปรียบเวียสราวเป็นนะเวียจุดดับดังทากรุบตึกวิชบตีปีเทียดประพบตึกกระปายเยิ้งกรุบประเตคือเวียจุดดับดังต่างอจำปวดดงทัพคืออนุวัตเช่นมุกเกะขนมตุเตียงประเทศกลายปิดดักองกับเพลิงเฉลวิกลายปีโจรวมเบียสไรทมดับใบเปย์ขังมุกยังจืดเจียเจียงกองสางกองจัวกาเซกอจมเนียงเจียงกัดบันทอยจีบันฮาสับเพริ่ยกัดบันทอยกำลังบัจจีบันเจ็ดสับปรำเพริ่ยกัดบันทอยอุสมันเตกินเจาะบันฮาสับเพริ่ยบังเกินตันนพอลบันซำสับเพริ่ยพดามปีนุปรักจำโรรบักมีมิงกาเซกอเกินล้างติดบำพดมาเพยเพริ่ยสัญญากูออตริกอปีปัจจกวิจิตรดิจิทัลเชี่ยจมเฮียนจับพดามในดำเนินการพลัดทมัยช่วยอ้อยพเนกาเซกัมเวียเรียบตนเลกโกลองเชียนล้างกำรัดทมัยชั่นปีปอนมาเพยกันลองหายอาซอนจมือบันเจอติปุลดอลรอลวิไซพเนกรบบอปีไซคือกาเซพอลกาเซกัมเตอร์ไลค์ไซส่งวะท
ត្រូវជួបការលំបាកប៉ុន្តែចំពោះការលំបាកទាំងឡាយយើងពង្រីកបានកម្លាំងចិត្តនិងលទ្ធភាពឆ្នៃប្រឌិតដើម្បីសម្របខ្លួនបង្កើតក្រុមបើកឡានទទួលបន្ទុកជំនាញប្រចាំការនៅព្រំដែនឬអ្នកបើករថភ្លើងទាំងឡាយដែលរាល់ថ្ងៃនាំកសិផលឆ្លងព្រំដែនទាំងអស់ជាការខិតខំនិងរួមចំណែកបានបង្អង់បានជួយឲ្យកសិកម្មវៀតណាមបានមួយឆ្នាំពុះពៀលំបាកសម្រេចជោគជ័យ ខែកុម្ភៈឆ្នាំ2020នៅខេត្តឡុងអាងទៀងយ៉ាងនិងបន្ទួងផ្លែស្រកានាគជិត200ពាន់តោនបានឈានចូលរដូវប្រមូលផលឈ្មួញឈប់ទិញតម្លៃស្រកានាគចុះទាបមិនធ្លាប់មានឡើយដំណាក់កាលនោះនៃច្រកព្រំដែនតឹងតាន់កសិផលរាប់ពាន់កុងតឺន័រត្រេសទះដោយឡែកតៃឡានណោមស្រកានាគគឺ170សិប្រាំគ្រឿងថ្ងៃទី7មេសាជាលើកដំបូងនៅព្រំដែនឡាំងសឿង ក្រុមបើកឡានទទួលបន្ទុកចំនួនទាំងឡាយបានបង្កើតឡើងបើកជាទិដៅរួមស្ដាយទំនិញនៃច្រកព្រំដែនឡានដឹកទំនិញក្រោយពីចូលចំណតនិងបានក្រុមបើកឡានទទួលបន្ទុកចំនួននាំទៅប្រទេសចិនដឹកទំនិញរួចហើយពួកគាត់បើកឡានមកវិញអ្នកបើកឡានម្នាក់ៗសិតតែបានផ្ដល់ការធ្វើសកម្មភាពហើយត្រូវបានភាគីខាងចិនផ្ដល់លិខិតអនុញ្ញាត ធ្វើតេស្តកូវីដមួយសប្តាហ៍ម្ដងក្រដាស់ស្នាមធ្វើតេស្តកូវីដអត្តសញ្ញាណប័ណ្ណលិខិតឆ្លងដែនព្រឹកបើកទៅដាក់ទំនិញយប់វិលមកវៀតណាមវិញអាស្រ័យក្រុមបើកឡានទទួលបន្ទុកជំនាញចំនួនឡានដំទំនិញជាងទៅច្រកព្រំដែនតឹងតាន់កើនឡើងមួយថ្ងៃពី50គ្រឿងឡើងជិត250គ្រឿង ការនាំជិងបានស្ដារហាក់ដូចជាធម្មតាឡើងវិញបើប្រៀបនឹងពេលមិនទាន់មានអាសន្នជំងឺទំនិញបានធ្វើចរាចរប៉ុន្តែអ្នកនាំទំនិញវិញមិនបានទេបងថាងស្ម័គ្រចិត្តនៅច្រកព្រំដែនហូងីតាំងពីខែមេសាឆ្នាំទៅជិតមួយឆ្នាំមកនេះគាត់មិនទាន់បានទៅផ្ទះឡើយដោយសារកូវីដទើបគេជ្រួតជ្រាបរៀបចំកន្លែងហូបចុកស្នាក់នៅតែមួយកន្លែងក្នុងច្រកព្រំដែនទេ សូមផ្ដាំផ្ញើមីមីងនៅផ្ទះស្ងប់ចិត្តចុះពួកយើងនៅទីនេះបានសុវត្ថិភាពខ្លាំងណាស់ពួកគាត់ពិតជាខ្វះខាតខ្លាំងណាស់ព្រោះនរណាក៏មានគ្រួសារប្រពន្ធកូនដែរប៉ុន្តែទីមួយគឺការងាររកស៊ីចិញ្ចឹមជីវិតទីពីរប្រជាជនវៀតណាមខិតខំធ្វើយ៉ាងណាជំរុញបានការអាហារនិហារន្តទំនិញជៀសវាងកុំឲ្យខូចខាតដល់មីមីងនៅឡុងអាងចំពោះកសិករដាំស្រកានាគ ប៉ុន្តែស្កលរុជាតិនៃការចោះឡើងរបស់ទីផ្សារហើយកូវីដ-19 គ្រាន់តែជាការរាំងស្ទះមួយដែលពួកគាត់ត្រូវពុះពៀរឆ្លងកាត់ប៉ុណ្ណោះដូច្នេះហើយយប់នេះពួកគាត់នៅតែឆ្អើរភ្លើងឲ្យស្រកានាគជិងផ្លែជាបន្តទៀតនៅព្រំដែនឆ្ងាយអេសរ៉ាយ៉ានរថភ្លើងនាំកសិផលមួយគ្រឿងទៀតបានចាក់ជិងពីស្ថានីយ៍ដងភ្លើងនាំកសិផលណាក៏ជួបការរាំងស្ទះច្រើនដែរប៉ុន្តែបើសិនជាមើលដោយសុទ្ធតិធិនិយមគឺផ្កានៅតែរីកក្នុងកន